អ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានឲ្យដឹងថាចំពោះប្រជាពលរដ្ឋដែលផ្លេចដាក់បានបើកបរច្បាប់ដើមតាមខ្លួនហើយត្រូវសមត្ថកិច្ចឃាត់ដើម្បីត្រួតពិនិត្យគឺពលរដ្ឋអាចឲ្យអ្នកផ្ទះថតរូបហើយឲ្យសមត្ថកិច្ចពិនិត្យផ្ទៀងផ្ទាត់បានលោកថាបើរូបថតនោះត្រឹមត្រូវប៉ិតប្រកាសស្របតាមប្រភេទយានយន្តនោះនឹងមិនត្រូវទទួលរងនៅការពិន័យទេ លោកវរសនីឯកសំវិជ្ជការអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានថ្លែងប្រាប់វិទ្យុវិយោថាចំពោះប្រជាពលរដ្ឋដែលភ្លេចដាក់ប័ណ្ណបើកបរច្បាប់ដើមតាមខ្លួនហើយត្រូវសមត្ថកិច្ចឃាត់ដើម្បីត្រួតពិនិត្យគឺពលរដ្ឋអាចឲ្យអ្នកផ្ទះថតរូបហើយឲ្យសមត្ថកិច្ចពិនិត្យផ្ទៀងផ្ទាត់តាមរយៈ QR code ឬលេខកូដដោយមិនទទួលរងនៅការពិន័យនោះទេតែយ៉ាងណាអ្នកនាំពាក្យស្នងការក្រុងបានស្នើឲ្យអ្នកបើកបរទាំងអស់ត្រូវដាក់ឯកសារពាក់ព័ន្ធជាប់ខ្លួន ជំនាញលោកបានបកស្រាយទៅតាមការពិតទៅតាមគោលការណ៍ច្បាប់អនុក្រឹត្យលេខ339គឺតម្រូវឲ្យអ្នកបើកបរទាំងឡាយហ្នឹងគាត់ត្រូវដាក់ឯកសារជាប់ខ្លួនឯកសារបើកបរគូប្រភេទទាំងហ្នឹងដល់ឡាយលើករណីដែលបើជាប្រព័ន្ធបានសួរនឹងសំណួរហ្នឹងយើងក៏បានដាក់ទៅជំនាញក៏បានបកស្រាយថានេះគឺជាគណៈកណ្ដាលដែលគាត់ភ្លេចភ្លាំងម្ដងម្កាលសមត្ថកិច្ចមានការអនុគ្រោះមានការយោគយល់ อันนั้นส่งไปแจ้งจูนต่อสาธารณชนในบางชีวิตการนี้อันนั้นยังด้วยจุดบ้านไปแจ้งยังเงินการยุบยุลเงินการเลือกแรงกอดยุบยุลนะเพื่อจะยื่นทางยุบยุลมันในแต่ยังเลือกแรงกอดให้แต่อันนั้นยังมันแมนทายชีให้ท่าบ้านพอร์มีนให้มองปูนนอมเคลียร์พลิกทุกพื้นจังหวัดบ้านเตะถึงยื่นเธอทำเงินกระตับกระเกงมุ้ยกระตามอันวัดตามโครงการฉบับคือสมบูรณ์นั่นคือท่าเอาเงินการบักบ่อ ជាប់ជំនឹងបានបកព័រឬមួយក៏ឯកសារដែលដើមនឹងត្រូវជាប់ជាមួយយើងផ្ទាល់ខ្លួនតែម្ដងណាស្របពេលដែលសមត្ថកិច្ចចរាចរណ៍បានចុះអនុវត្តការរឹតបន្ទឹងច្បាប់ចរាចរណ៍ផ្លូវគោកអ្នកនាំពាក្យស្នងការក្រុងភ្នំពេញបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ឲ្យចូលរួមគោរពច្បាប់ចរាចរណ៍ដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅកម្ពុជា សូមជម្រាបថានៅក្នុងឆមាសទី1នៃឆ្នាំ2021គ្រោះថ្នាក់ចរាចរណ៍បានកើតឡើងសរុបទូទាំងប្រទេសចំនួន 1548 លើកបណ្ដាលឲ្យមនុស្សស្លាប់ 746 នាក់និងរបួស 2072 នាក់ក្នុងនោះរបួសធ្ងន់ 1332 នាក់បើតាមរបាយការណ៍បានឲ្យដឹងថាគ្រោះថ្នាក់បានកើតឡើងច្រើននៅរាជធានីភ្នំពេញចំនួន 458 លើក ខេត្តព្រះសីហនុ 121 លើកនិងខេត្តពោធិ៍សាត់ចំនួន 104 លើកយ៉ាងណាក៏ដោយបើគិតក្នុងឆមាសទី1 ឆ្នាំ 2023 ធៀបទៅនឹងឆមាសទី1 ឆ្នាំ 2022 គ្រោះថ្នាក់ចរាចរណ៍ថយចុះ 61 លើក